បាទសួស្តីបងប្អូននិងសិស្សានុសិស្សទាំងអស់ដែលនិយមចូលចិត្តនៅក្នុងការសិក្សាបានអំពីការធ្វើតុក្កតាហើយការប្រើប្រាស់នៅកម្មវិធី Cartoon Animator 4នេះបាទហើយក៏បូករួមជាមួយអ្នកកោតប្រើប្រាស់បាទធ្លាប់ធ្វើតុក្កតាពីមុនមកបាទដើម្បីសិក្សាបន្ថែមបាទអញ្ចឹងយើងថ្ងៃនេះយើងមិននិយាយអំពីការប្រើប្រាស់នៅកាមេរ៉ាបាទកាមេរ៉ាហើយកាមេរ៉ានៅខាងលើនេះបាទហើយជាមួយនឹង record នេះបាទចំណុចហើយជាមួយនឹងការ navigate គឺយើងប្រើប្រាស់បាទខាងលើទាំងអស់នេះបាទអញ្ចឹងខ្ញុំសំលុបតិចបាទគឺការ navigate នៅ zoom in zoom out បាទហើយនឹងការ navigate ទៅឆ្វេងទៅស្ដាំបាទអញ្ចឹងការប្រើប្រាស់គឺសំខាន់ណាស់នៅពេលដែលយើងមាន record បាទដូចជាខ្ញុំបាទខ្ញុំបិទវាដូចជាខ្ញុំ play បាទនៅពេលនេះតួអង្គគឺបានដើរពីចំណុចនេះបាទរហូតមកដល់បាទចំណុចនេះគឺគាត់បានឈប់បាទអញ្ចឹងនៅពេលដែលយើងប្រើប្រាស់នៅកាមេរ៉ាគឺយើងអាចរុញបាទហើយយើងអាចប្រើបាទមួយទៀតគឺយើងប្រើ L នឹងមកឆ្វេងបាទឥឡូវខ្ញុំចុចបាទទៅ frame ទី1បាទចុច stop ទៅ frame ទី1ហើយខ្ញុំបិទកាមេរ៉ាបាទនៅពេលដែលយើងប្រើប្រាស់កាមេរ៉ាគឺយើងបិទហើយនឹងបើកណាបាទបាទយើងមើលបាទយើងមើលដល់ចំណុចនេះបាទអញ្ចឹងកាលណាមានពាក្យ record នេះគឺយើងបាននិយាយថាយើងកំពុងតែថតណាហើយនៅពេលដែលយើងចង់ធ្វើការកែប្រែតួអង្គនៅពេលដែលដើរដល់ចំណុចណាបាទនៅពេលនេះគឺយើងចុចបិទបាទដើម្បីឲ្យប្រកាសថាយើងបានបិទកាមេរ៉ាហើយយើងអាចទាញបាទអញ្ចឹងនៅក្នុងការប្រើប្រាស់បាទយើងចុចនៅ L ហើយមកខាងឆ្វេងបាទ Lបាទយើងចុច L លើ keyboard បាទ L ខ្ញុំសរសេរ L A បាទ L P បាទហើយបូកជាមួយនឹងmouse ណា mouse របស់យើងចុចនេះណាបាទអញ្ចឹងយើងចុចមើលបាទយើងចុច hold វាខ្ញុំបិទនេះសិនខ្ញុំចុច hold វាយើងឃើញវា move បាទ move លក្ខណៈអញ្ចឹងL បូកជាមួយនឹង mouse ឆ្វេងមកចុចឲ្យជាប់បាទយើងអាចទាញទៅវិញទៅមកបាទបាទហើយមួយទៀតបាទបើយើងចង់ zoom បាទយើងចុច L L នឹងដដែលបាទ L នឹងដដែលយើងចុចមកឆ្វេងនិងមកស្ដាំបាទមកឆ្វេងហើយនឹងមកស្ដាំឲ្យជាប់បាទហើយយើងរុញវាទៅមុខនិងទៅក្រោយបាទឥឡូវខ្ញុំចុចទៅមុខបាទរុញតាមនេះសិនទៅទៅមុខហើយនឹងទៅក្រោយឃើញទេគឺយើង zoom in បាទហើយនឹង zoom out ចុចមកឆ្វេងនិងមកស្ដាំឲ្យជាប់ណាចុចជាប់ចឹងមកយើងទាញហើយយើងទាញទៅលើទៅក្រោយបាទសូមអធិស្ឋានបាទទូសាំងអញ្ចឹងយើងទាញទៅមុខនិងទៅក្រោយបាទអូខេហ្នឹងហៅថា zoom in និង zoom out បាទនៅពេលដែលយើង zoom in zoom out បែបនេះបាទឧទាហរណ៍ថាខ្ញុំតួអង្គនេះខ្ញុំចង់កែប្រែខ្ញុំនេះណាខ្ញុំចង់កែប្រែឲ្យគាត់ដើរទៅណាទៅណាបាទឥឡូវខ្ញុំធ្វើលក្ខណៈកំហុសឆ្គងមួយណាអញ្ចឹងខ្ញុំចុចកាមេរ៉ាបាទខ្ញុំចុចកាមេរ៉ាបាទសូមលើកទូសាំងបាទនៅពេលដែលខ្ញុំចុចកាមេរ៉ារួចហើយបាទខ្ញុំចង់ធ្វើការកែប្រែឧទាហរណ៍ថាគាត់ដើរមកដល់ចំណុចនេះណាចំណុចនេះឧទាហរណ៍ថាខ្ញុំទាញបាទទាញនេះធំតិចដើរមកដល់ចំណុចហ្នឹងបាទគាត់ឈប់ណាក៏ប៉ុន្តែខ្ញុំចង់ឲ្យគាត់ហ្នឹងដើរមកដល់ដើមស្មៅនេះណាអញ្ចឹងខ្ញុំធ្វើការ zoom in បាទតួអង្គរបស់គាត់ឲ្យនឹងដើមស្មៅណាដើមស្មៅពេលហ្នឹងគឺខ្ញុំចាប់ទាញគាត់ណាដល់ key frame មួយនេះបាទខ្ញុំចាប់ទាញគាត់នៅខាងនេះវិញបាទណាឃើញទេអញ្ចឹងនៅពេលដែលខ្ញុំលេង play ខ្ញុំមើលបាទអញ្ចឹងកាមេរ៉ាវាបាទវាអត់ zoom ទៅតាមអ្វីដែលយើងចង់បានឃើញទេអញ្ចឹងវាត្រឡប់បកក្រោយវិញបាទហ្នឹងគឺហៅថាការប្រើប្រាស់ record អញ្ចឹងនៅពេលដែលកំហុសឆ្គងរបស់ខ្ញុំគឺខ្ញុំអត់បានបិទកាមេរ៉ាឃើញទេកាលណាខ្ញុំអត់បានបិទកាមេរ៉ាគឺកាមេរ៉ាគឺកំពុងតែ record នៅពេលហ្នឹងគឺយើងមើលថានេះកាមេរ៉ាគឺមានប៊ូតុងកាមេរ៉ាមួយបាទនៅក្នុងប៊ូតុងកាមេរ៉ាឃើញបាទអញ្ចឹងប៊ូតុងកាមេរ៉ាគឺវាត្រូវតែមានពាក្យថា project នេះបង្ហាញកាលណាយើងអត់ឃើញពាក្យ project នេះគឺអត់មានឃើញកាមេរ៉ាទេអញ្ចឹងកាមេរ៉ាគឺវាពាក់ព័ន្ធនឹងការ record នេះបាទនៅពេលដែលយើង record គឺកាមេរ៉ាវាចូលបា
ហើយនៅក្នុងនេះដែរគឺដើម្បីបង្ហាញនៅ project នេះចេញណាយើងត្រូវតែចុចនៅនេះទាំងមួយនេះណាថា project control យើង tick មួយប៉ុន្តែយើងអាន tick គឺវាអត់មានបាត់ទេឃើញទេអញ្ចឹងយើង tick មួយមកយើងដើម្បីបង្ហាញ project នៅលើនេះមួយហើយនឹងកាមេរ៉ានេះឃើញទេបាទអញ្ចឹងនៅពេលដែលយើងចុចហើយយើងត្រូវចុចកាមេរ៉ាមួយនៅពេលហ្នឹងវាមាននឹង keyframe យើងឃើញ keyframe វានេះ keyframe របស់វាបាទហើយនៅក្នុងការប្រើប្រាស់ keyframe គឺបាទហើយមួយទៀតនៅក្នុងខាងក្រោមនេះបាទខាងក្រោមគឺជា keyframe ហើយយើងអាច navigate វាបានដោយចុច L ហើយយើងចុច L ណាយើងចុច L លេខមុន L ហើយនឹងទាញនេះយើងអាចទាញទៅវិញទៅមកបានឃើញទេយើងចុច L នឹងទាញបានបាទដូចឥឡូវដូចគ្នាណាយើងចុច L យើងចុចមកឆ្វេងមកបាទចុច L ហើយចុចមកឆ្វេងបាទយើងទាញវាដើម្បីយើងអាច navigate វាឃើញទេបាទហើយមួយទៀតយើងចុច L ណា L ហើយយើងប្រើប្រាស់នេះហៅអាកដាលនេះណាបាល់កដាលនេះបាទ scroll វានេះបាទយើងចុច L ហើយចុច scroll វាបាទរហូតយើងចុច L ហើយចុច scroll ទៅមុខបាទយើងដាក់ចំណាហើយយើងចុច scroll ទៅមុខអានេះ zoom in ណាយើង zoom out ឃើញទេយើង zoom in សម្រាប់ keyframe វាគណៈយើង zoom បែបនេះបាទអញ្ចឹងដើម្បីងាយស្រួលក្នុងការធ្វើឬចាប់ទាញវាបាទយើង L zoom inយើង scroll ទៅមុខណា L ហើយ zoom ហើយយើង scroll មកក្រោយទាញទាញអានឹងមកក្រោយមកណាទាញមកក្រោយមកគឺយើងអាច zoom in បាទហើយនឹង zoom out ដើម្បីយើងងាយស្រួលនៅពេលដែលយើង zoom out អញ្ចឹងហើយបាទយើងឃើញវាគ្រប់អញ្ចឹងយើងអាចចុចទួញទៅមកហើយយើងចុចមកដល់នេះណាអញ្ចឹងយើង zoom in វាមកយើង scroll ទៅមុខណា scroll ទៅមុខនៅពេលនោះគឺយើងបានចំណុចដែលយើងចង់បានណាយកខ្ញុំ zoom out បន្តិចណាគឺចង់មើល keyframe ទាំងអស់នេះអញ្ចឹងណាអញ្ចឹងនៅពេលដែលយើង zoom in នៅពេលដែលចំណុចនេះបាទខុសឆ្គងណាគឺយើងអាចធ្វើការកែប្រែយើងទាញមកចុចមកយើងមើល zoom out មើលណាអញ្ចឹងយើងមើលឃើញ keyframe នៅអត់ទេអត់មានទេអញ្ចឹងយើងមើល zoom in ម្ដងទៀតបាទយើងមើល keyframe នេះអូខេឥឡូវម្ដងទៀតណាខ្ញុំធ្វើកំហុសឆ្គងម្ដងទៀតនៅកន្លែងខ្ញុំចុច line នេះណាអញ្ចឹងខ្ញុំចង់ធ្វើការកែប្រែដល់ខ្ញុំអត់បានចុចបិទ record ទេខ្ញុំចុចឬថាខ្ញុំទាញគាត់ណាចំណុចនេះខ្ញុំទាញទៅលើឃើញទេខ្ញុំចង់បានគាត់ហ្នឹងមកឈរឲ្យនេះវិញណាអញ្ចឹងវាគេយកកំហុសឆ្គងមកខ្ញុំមួយអញ្ចឹងខ្ញុំចង់ play ម្សារទៀតណាចុច play បាទយើងអត់ទាន់បាន navigate បាទម្ដងទៀតណាសូមមកពេលទៅខ្ញុំម្ដងទៀតអូខេឥឡូវខ្ញុំ navigate វាចូលទៅក្នុងតិចណាដើម្បីយើងមើលជើងវាបាទអញ្ចឹងខ្ញុំអត់ទាន់បានខ្ញុំអត់ទាន់បានបិទ record ម្ដងទៀតណាបាទយើងឃើញគឺវាធ្វើឲ្យយើងខុសឆ្គងបាទអញ្ចឹងមូលហេតុគឺមកពីវាបន្ថែមនៅ keyframe នេះមួយទៀតអញ្ចឹងណាអញ្ចឹងដើម្បីបំបត្តិនៅភាពកំហុសឆ្គងនឹងការដើរបាទអញ្ចឹងការដើររបស់យើងក៏មានទៅ add keyframe មួយទៀតអញ្ចឹងខ្ញុំសូមបើកណាបាទអញ្ចឹងនៅក្នុងការកែប្រែគឺខ្ញុំចុចបុគ្គលិកនេះមួយបាទចុចរូបមនុស្សនេះមួយចុចមួយទៀតណា delete track មួយទៀតបាទហ្នឹងគឺពាក់ព័ន្ធនឹងការប្រើ transform របស់គាត់នេះ transform ឃើញណាអញ្ចឹងនេះខាងលើគឺកាមេរ៉ានៅកន្លែងនេះនេះកាមេរ៉ាឃើញណាអញ្ចឹងនៅពេលនេះគឺខ្ញុំអត់ចង់បានគាត់ move ខុសអញ្ចឹងទេខ្ញុំលុបកន្លែងនេះខ្ញុំចុច keyframe លុបណាអូខេហើយមួយទៀតកាមេរ៉ាគឺកាមេរ៉ាគឺវាខុសណាគឺខុសយើងអាច zoom in ដើម្បីមើលនឹងយើងអាចចុចណានេះគឺជាជួរកាមេរ៉ាណាឃើញទេយើងចុចមកស្ដាំ delete ណាឬក៏យើងចុចលើវាចុចពាក្យលើ keyboard យើងមានឃើញពាក្យ delete មួយណាយើងចុច delete មកគឺយើងលុបបានដូចគ្នាអញ្ចឹងបាទអញ្ចឹងលក្ខណៈអញ្ចឹងគឺយើង play ម្សារទៀតបាទគឺការដើររបស់គាត់គឺលែងមានបញ្ហាទៀតហើយបាទអញ្ចឹងអញ្ចឹងនៅពេលដែលខ្ញុំចង់ឲ្យគាត់ណាខ្ញុំ navigate គាត់ហ្នឹងឲ្យគាត់ដើរ transform គាត់ហ្នឹងមកចំណុចណាមួយថាគាត់ហ្នឹងដើរឥឡូវខ្ញុំចុច transform គាត់ណាចុចណាទៀតចុច transform គាត់ណាគាត់ដើរនេះយើង zoom កន្លែងនេះណាយើងឃើញយើងមាន zoom out zoom out ដើម្បីយើងមើល keyframe ទាំងអស់អញ្ចឹងយើង zoom in បន្តិចមកណាឃើញហ្នឹងនេះណាដើម្បីឲ្យចំនៅកាមេរ៉ារបស់វានេះកាមេរ៉ាវាមកដល់ចំណុចនេះណាឥឡូវនេះអញ្ចឹងខ្ញុំចុចមកដល់ឡាននេះគឺខ្ញុំសទាញឲ្យគាត់មកទំនេះវិញណាដើម្បីចំប្លង់កាមេរ៉ាកដាលអូខេឥឡូវខ្ញុំ play ម្សារទៀតប
bạn chẳng cứ cũng học cũng lên miền hải bạn chẳng cả prapra năng lực biếm này cả pra ok hay mùi tiết ở thì họ tha nhưng trong ban keyframe ở thì họ nó chụp nội này nó nhưng navigate pi chụp nội keyframe này mùi nhá nhưng ai chụp tab tab má tab được keyboard riêng mà tab t và a b nó tab ok tab nó là keyboard riêng nhá nó bây giờ nhưng cho click lơ transform này keyframe vía nhưng chụp tab mà chụp mà làm điều gì đó chụp nhưng clear sẵn nhưng chụp chạy vía hay chạy thép cái nhé à, nhưng trong là khi frame mới nên chạy thép mới tiện cái nhé bạn chạy và chạy thép hay làm bay đêm tạo lập tới khi frame khỏi bình nhé nhưng chạy shift hay là chạy tiện thép shift cái thép mà chạy tiện shift shift là keyboard riêng mà nhưng tuổi nó shift s h và i f t shift chỉ mùi năng thép bộ chỉ mùi năng thép bà chẳng ok là nhóm trong click lên camera và click camera keyframe tìm mũi nhóm trong rotor tới keyframe tìm pi chỉ thẹp nè em trong drop từ frame tìm mũi vẫn cho shift phải năng chỉ thẹp mà vẫn mất cứ bà vì load mà cội mình bà nâng cứ ca pra pra navigate lực nâng ca zoom in zoom out nâng ca pra keyframe vậy bà xong không tập ôn ôn ai để riêng chế đăng nơi chuẩn bị nè bà hay sản phẩm tha ca pra pra này cứ vì mình đặc sản phẩm hay nó không này đá cứ bà camera zoom những ai chơi gì các bạn bà gì nhé miền khẳng lưu ai pram nhé những cái số cái là ở s bà chơi gì mà chơi cứ nhìn zoom in nó bây giờ nhìn zoom in zoom out nhưng anh đúng á complete bật camera nhé bây giờ trong ca trong ấy dừng bật camera vì bà tạm bây giờ thưa càng nghe nó không năng thì nhé nó bây giờ chơi ba camera cứ vi lô từ phòng xịn nó phòng camera đấy trong việc copy cái trong môn đường thứ từ cái cài prai tu on cài prai ở web xe nó dùng từ bật camera sân nó chạm ấy là nó cứ dùng bật sân nó bật chẳng sân làm bay của mọi miền record này trên cái này dùng bát cứ miền record có trà bàn trên những bật vía của mọi miền đấy trên dùng ai dùng biên dùng áo và tam để chọn bán hay nhưng ai chờ tam mưa tụ ông ở đâu khi frame ở đó nắng ấy nhưng ai tam mưa còn cứ ở bên camera bạc bò này nhưng ai thưa ai tam bàn tam chất và dương đấy cho nhầm clear vậy cho nhầm play cái nào ở đây ra nhầm ba camera cứ dương cái này plong này cứ về chỉnh chẳng nhé ở đây thà plong này cái này bạn cho nhầm bật vía bật ở đây thà ra nhầm zoom đọc này nhé bạn cho nhầm ba camera cứ camera về từ lại cái này này chúng bị camera tìm mũi, nó camera tìm mũi, keyframe tìm mũi, cái keyframe tìm pì, cứ chấm pì chấm nội nâng ba chấm nội nế, nâng chấm nội tìm pì, cái nhé khóc nè, để thép nhé, và pì pì chấm nội nâng khóc nè, chúng bây giờ những bật camera, cái nhé, tôi bây giờ chúng chơi thép và màn đòn rồi đó, tôi bây giờ tại record đây, cái nhé, chúng chơi thép và màn đòn rồi đó, còn record đây, nè, ok. Chẳng sản phẩm thân này tặng ốc này dỗ lắm bị cả camera nâng cả navigate camera này ok anh ấy mũi chân anh em bật camera sẵn ok anh em chọn đi x bà rồi cái chọn x nhé x cái dừng tiền vì mà nâng bị áo hay nâng bị áo hay nâng chọn màu khẳng truyền nhé tiền ok anh ấy cứ dừng đi và nhỏ được chú phản đấy tự tiếng này dừng tiền đồ màu mà và keyframe chẳng ok hay ni home nó bây giờ dùng ở đây hóa này home bên miền bên miền chúng ta cần đào với cái này nè ở đây anh em bật này xem home bên miền chúng ta cần đào về nè axi nó cần đào về nè và chân nó bây giờ chúng ta na cái đó ở đây hóa đang nhắm chân từ lòng ở bên này chỉnh home ok và tập phần này và nó về anh ấy sản phẩm đa ôn ôn hay năng sản được sẽ tặng óc cứ dồn này hay ai dồn đăng làm pi ca navigation và hay năng ca pra nơi camera và chẳng sản phẩm tha về có dân chụp nhiều mà xa tiên và hay bản thân việc khi ông vận hành mình cũng học con trong lại nam mối sông khăn tây phải tốt trong bộ ôn ôn sản được sẽ phóng và hay ai chú ý này nón và ai khi làm bây giờ thưa căn tại ban lọ chức năng bạn trang xôm chia sẻ bạn
ហើយបងប្អូនអត់ទាន់បាន subscribe នៅ channel របស់ខ្ញុំបានម្ដងទេបាទសូមបងប្អូនសិស្សានុសិស្សទាំងអស់ឬក៏ user ដែលគាត់ធ្វើតបតាគឺជួយ subscribe ម្នាក់មួយណាដើម្បីឲ្យយើងទទួលបាននៅវីដេអូថ្មីចង់និយាយថាមេរៀនបន្តទៀតបាទហើយខ្ញុំនឹងរៀបចំបាទនិយាយចំទៅគឺខ្ញុំត្រូវតែខំប្រឹងប្រែងឲ្យខ្លាំងជាងហ្នឹងដើម្បីឲ្យបានជាមេរៀនបាទពេញលក្ខណៈសម្រាប់បងប្អូនរៀនហើយធ្វើជាមេរៀនបាទធ្វើជាសោះមួយដើម្បីអាចរៀនទៅមុខបានបាទអញ្ចឹងសូមអរគុណបាទបងប្អូនខ្ញុំបាទម៉ារ៉ាំងជម្រាបលាបាទ